ហាផ្លាក់ហាអីអីគេទៅមុនហ្នឹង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  ភ្ញៀវបរទេសចាប់ផ្ដើមមកលេងកន្លែងដំរីច្រើនមែនតែនជាពិសេសនៅក្នុងអាទិត្យនេះហើយថ្ងៃហ្នឹងគឺខ្ញុំនាំភ្ញៀវដើរព្រៃជាមួយដំរីដើម្បីមើលព្រៃព្រឹក្សាហើយក៏ដូចជាការរស់នៅរបស់ដំរីដូចគ្នាហើយថ្ងៃហ្នឹងខុសពីរាល់ដងដោយសារតែរាល់ដងខ្ញុំនាំភ្ញៀវដើរព្រៃតាមផ្លូវស្រួលស្រួលហើយលើកនេះនាំភ្ញៀវរុកដប់រុកព្រៃកាត់វាលកាត់ចុះអូតាមភុកអីគឺថាជួបគ្រប់សពបែបយ៉ាងមែនទែនថ្ងៃហ្នឹងហើយបងប្អូនទៅកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់ទៅដើម្បីថាសកម្មភាពយើងវាយ៉ាងម៉េចខ្លះគឺថាអូយជនជាតិបរទេសគាត់ឲ្យវ៉ាវគាត់ថាវ៉ាវគាត់លើកមេដៃយើងគាត់ថាគាត់ចូលចិត្តមែនទែនហើយយើងនាំភ្ញៀវដើរព្រៃបែបនេះដើម្បីអីដើម្បីមើលព្រៃឈើរបស់យើងផងហើយមួយទៀតក៏ដូចជាមើលក្នុងការរស់នៅរបស់សត្វដំរីបែបធម្មជាតិហ្នឹងគឺវាចូលចិត្តស្លឹកអីដើមអីអីចឹងចឹងគាត់ចង់ដឹងចង់ឃើញហើយពួកគាត់យកចិត្តទុកដាក់ជាមួយដំរីមែនទែនគាត់តែងតែថតគាត់តែងតែ សើចសប្បាយអញ្ចឹងហើយពួកគាត់អត់រុញរាក្នុងក្នុងការដើរទេពុកម៉ែបងប្អូនគឺថាផ្លូវវាមានកន្លែងស្រួលមានកន្លែងពិបាកអញ្ចឹងដូចកន្លែងនេះគឺថាសិតតែផុកបងប្អូនផុកកន្លែងហ្នឹងគឺថាល្អិលមែនទែនហើយពួកគាត់អូយដើរទៅហើយគាត់សើចគាត់និយាយគាត់ថាអូអឺចូលចិត្តអីអញ្ចឹងណាខ្ញុំអត់ចេះអង់គ្លេសទេគាត់ថាមានកាយបកប្រែអញ្ចឹងគាត់អញ្ចឹងគាត់បកអញ្ចឹងទៅធ្វើឲ្យខ្ញុំដឹងហើយសប្បាយចិត្តមែនទែនពុកម៉ែបងប្អូនដោយសារតែអីភ្ញៀវបរទេសមកអញ្ចឹងធ្វើឲ្យកន្លែងនេះទៅរកបានចំណូលកាន់តែច្រើនទៅដើម្បីផ្គត់ផ្គង់ក្នុងការមើលថែដូចជាអភិរក្សសត្វនៅកន្លែងនេះហើយពួកយើងសប្បាយចិត្តដោយសារតែមានភ្ញៀវបរទេសមកច្រើនភ្ញៀវតាមមកដល់កន្លែងនេះហើយអាចនឹងទៅកន្លែងផ្សេងៗនៅក្នុងស្រុកខ្មែររបស់យើងអញ្ចឹងហើយបានគេថាប្រទេសមានសុខសន្តិភាពគឺភ្ញៀវបរទេសគាត់តែងតែចង់មកលេងចង់មកឃើញហើយដល់ពីប្រទេសរបស់យើងអញ្ចឹងណាបើប្រទេសគ្មានសុខសន្តិភាពទេគឺគេមិនហ៊ានចូលមិនហ៊ានមកទេហើយគឺថា សប្បាយចិត្តសប្បាយចិត្តដូចខ្ញុំនិយាយសប្បាយចិត្តគឺសប្បាយខ្លាំងមែនតើដោយសារអីដោយសារតែភ្ញៀវគាត់អឺតាសើគាត់លើកមេដៃគាត់ថាគាត់ចូលចិត្តនៅក្នុងទស្សនវិជ្ជាបែបហ្នឹងអាការដើរព្រៃបែបមើលទៅវាពិតពិតដូចអត់មានថាសំដែងអាលក្ខណៈដើរទៅវាជួបដប់ជួបផុកជួបអូជួបទឹកជួបអីចឹងយើងដើរទៅចឹងទៅហើយគាត់ចូលចិត្តហើយគាត់សប្បាយហើយខ្ញុំក៏សប្បាយដែរដល់ពេលឃើញភ្ញៀវសប្បាយអញ្ចឹងណាហើយដំរីក៏ដើរតាមក្រោយយើងអញ្ចឹងរហូតទៅបេះបោចស្មៅតាមដែលសត្វចូលចិត្តស្មៅអីបោចស្មៅហ្នឹងចឹងណាហើយត្រង់ចំណុចនេះគឺថាដំរីគឺចង់ដើរទៅមុនតែខ្ញុំអត់ឲ្យទៅអញ្ចឹងណាដើម្បីអីខ្លាចប៉ះពាល់ដល់ភ្ញៀវប៉ុន្តែដំរីក៏ដូចចិត្តទៀតគឺឲ្យឈប់ឲ្យនៅគឺស្ដាប់យើងតែម្ដងហើយពួកយើងនាំដើរអញ្ចឹងរៀងឆ្ងាយដែរដោយសារតែព្រៃវារៀងជ្រៅដែរកន្លែងហ្នឹងយើងនាំមកអញ្ចឹងណាអឺតំបន់ហ្នឹងដោយសារតែយើងស្គាល់ច្បាស់ហើយវាមិននៅចិត្តភូមិប៉ុន្មានទេវាឆ្ងាយពីភូមិដែរយើងដើរទៅវារំដល់ក្នុងកន្លែងនេះដូចជា2ម៉ោងបានដល់កន្លែងហ្នឹងបងប្អូនដើររហូតណាអត់មានបានសម្រាកទេហើយដោយដែលបាននិយាយអញ្ចឹងគឺថាភ្ញៀវគាត់ចូលចិត្តមែនទែនគាត់សប្បាយចិត្តគាត់ថាគាត់មិនដែលបានដើរព្រៃបែបហ្នឹងរបៀបថារុកដប់រុកព្រៃពិតពិតរបៀបថាដូចផ្សងព្រេងអញ្ចឹងហើយនេះគឺយើងមកដល់ទីតាំងចំណុចដែលយើងត្រូវដាក់គោលដៅថានឹងត្រូវមកហើយហើយមានគោយន្តមានអីនៅចាំហ្នឹងដោយសារតែមកដល់កន្លែងហ្នឹងគឺមើលដំរីមួយផ្លេតទៅនេះយើងដាក់អំពៅដាក់ចេកដាក់ចឹងឲ្យដំរីស៊ីហ្នឹងអស់ហើយភ្ញៀវគាត់ឡើងគោយន្តទៅកន្លែងវិញទៅហើយពួកខ្ញុំនៅព្រៃបន្តហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាពុកម៉ែបងប្អូនចូលចិត្តកុំភ្លេចចុច like ឬក៏ share និង follow page ខ្ញុំម្នាក់មួយផងហើយអរគុណមែនទែនសម្រាប់ការចូលចិត្តខ្ញុំមើលវីដេអូខ្ញុំកន្លងៗមកអរគុណ។